មកធ្វើអូទៅខាងណោះអីអូមករឹងមកខាងអស់ហើយមកខំហើយនេះមកខាងទៅស្អីមករុះណោះមកអូចាំរឹសក្រៅនេះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូខ្ញុំថ្ងៃនេះគឺមកបេះផ្លែព្រីងដល់កបីបងប្អូនឃើញវាទុំវាខ្មៅល្អមែនទែនចឹងហើយដល់ពេលដែលត្រូវបេះហើយបន្ទុកយូរសាច់ស៊ីពិសេសខែនេះគឺរសជាតិវាឆ្ងាញ់ឆ្ងាញ់ជាងត្រូវទឹកភ្លៀងធ្លាក់ច្រើនអីហ្នឹងរសជាតិវាអត់ទៅឆ្ងាញ់ទេតែខែក្តៅអត់សូវជូរអត់សូវជាត់ហើយរសជាតិផ្អែមឆ្ងាញ់មកបងប្អូនថ្ងៃនេះបងប្អូនខ្ញុំហើយនឹងក្មួយៗនាំគ្នាមកបេះព្រីងដល់កបីនៅក្បែរផ្ទះហើយដើមវាអត់សូវខ្ពស់ប៉ុន្មានទេបងប្អូននេះមែកវាធ្លាក់សាខាមកចង់ដល់ដីទេបទេបមែនទេនេះសារតែម្ដាយខ្ញុំគាត់ល្អឯងគ្រីវគាត់ល្អឯងកាប់លះមែកកុំឲ្យវាលូតឡើងទៅលើខ្ពស់ស្រួលពេលដែលវាផ្លែវាទុំអញ្ចឹងយើងស្រួលឡើងបេះឡើងរួនអីចឹងណាបងប្អូនហើយកន្លែងណាទេបទេបគឺអត់សូវសល់ទុំខ្មៅខ្មៅទេក្មេងៗបេះដល់នេះខ្ពស់វាប៉ុណ្ណឹងឯងអត់ខ្ពស់ប៉ុន្មានទេហើយក្មួយខ្ញុំគេឡើងរួនប៉ុន្តែស្ដាយមែនទែនពេលដែលត្រង់ហ្នឹងយើងត្រង់អត់បានពេញជុំវិញក្រោមដើមទេចំណាប់ត្រង់គឺមានតែប៉ុណ្្នឹងអញ្ចឹងទៅក៏ត្រង់មែកណាដែលទុំច្រើនទុំយោច្រើនអញ្ចឹងទៅក៏ត្រង់តាមមែកប៉ុន្តែដល់ពេលរួនមកហ្នឹងគឺវាធ្លាក់មកដើមហ្នឹងទុំយោប៉ុណ្ណាធ្លាក់មកប៉ុណ្្នឹងឯងបងប្អូនវាមានជ្រុះដីខ្លះប៉ុន្តែមានស្មៅមានអីអញ្ចឹងទៅធ្លាក់មកយើងក៏រើសយកលាងទឹកឲ្យស្អាតយើងអាចយកកលុកបានអញ្ចឹងណាហើយព្រេងនេះគឺផ្លែធំធំបងប្អូនតែបើសិនជាត្រូវទឹកភ្លៀងហ្នឹងធំជាងនឹងទៀតតែរសជាតិវាឆ្ងាញ់ខែក្តៅបើភ្លៀងធ្លាក់មកសាច់ក៏ច្រើនហើយផ្លែក៏ធំទៀតតែរសជាតិហ្នឹងរៀងចាញ់ទេចាញ់ខែក្តៅគេវាផ្អែមវាអត់សូវជាប់អត់សូវជូរអីចឹងណាបងអូនខ្ញុំហ្នឹងគេអង្គុយរើសបដាគេថារួយធំធំណាបងប្អូនប៉ុន្តែខ្ញុំអត់បានដាក់សម្លេងពិតទេនេះសារក្មួយខ្ញុំស្រែកយំផងអីសបោបែកបងប្អូនត្រង់នឹងកណាត់ទុនទុនហើយប៉ុន្តែនៅតែបែកហើយបែកនឹងគឺភាកច្រើនបែកតែទុំដែលវាញោខ្លាំងណាព្រិញណាដែលញោខ្មៅខ្មៅនឹងវាទុំហើយធ្លាក់មកលើកណាត់កណ្ដៅតែបែកដែលទោះជាកណាត់ដែលត្រង់នឹងទុនទុនយ៉ាងណាក៏ដោយប៉ុន្តែព្រិញដែលអត់សូវបែកគឺព្រិញមិនសូវញោវារៀងក្រហមក្រហមអីហ្នឹងអត់សូវបែកទេបងប្អូនញោមវិញគេឃើញខ្មៅខ្មៅធំធំអញ្ចឹងត្រង់បានទេបេះបដាត្រង់បដាភ្លក់បដាហើយឆ្ងាញ់បងប្អូនខែក្តៅចេះរសជាតិវាឆ្ងាញ់ជាងសបោទឹកភ្លៀងបើភ្លៀងធ្លាក់មកហ្នឹងគឺបានផ្លែធំពិតមែនប៉ុន្តែរសជាតិវារៀងចាញ់ខែក្តៅឯងបងប្អូនខែក្តៅផ្អែមអត់សូវជូរអត់សូវជាត់អីអញ្ចឹងណាហើយបងប្អូនខ្ញុំហ្នឹងបានបេះបដានឹងត្រង់បដាឃើញព្រីងតនងឆ្ងាញ់ហ៎ហើយផ្លែសិតតែខ្មៅខ្មៅល្មមបេះហើយបើថាទុកយូរបន្តិចហ្នឹងខ្យល់តាមប្រាវមកហ្នឹងគឺធ្លាក់អស់ហើយបងប្អូនហើយភ្លក់ហើយភ្លក់ទៀតឆ្ងាញ់ហ៎ហើយរួនមកនឹងមានខ្លះធ្លាក់ដីមកដែរបងប្អូនសាកណាត់ដែរត្រង់នឹងគឺត្រង់មិនបានពេញមកក្រោមដើមទេបើសិនជាបានត្រង់ពេញមកក្រោមដើមមកពេលដែលរួនមកក្របព្រីងគឺវាអត់សូវធ្លាក់មកដីទេប៉ុន្តែដល់ពេលរួនទៅទោះមើលតែមេឃណារៀងទុំច្រើនរួនតែមួយមេឃនឹងមែនប៉ុន្តែវាទុំយោហើយវាអង្គើវាធ្លាក់មកទាំងអស់ហើយរុះមកដីខ្លះឯខ្លះប៉ុន្តែដីនឹងគឺស្អាតទេបងប្អូនក្រោមដើមព្រីងខាងចិត្តផ្ទះខ្ញុំនឹងគឺដីស្អាតទេអញ្ចឹងហើយរើសមកយកមកលាងទឹកឲ្យស្អាតមកហើយយកមកកលុកអំបិលម្ទេសហ្នឹងគឺឆ្ងាញ់បាត់ទៅហើយហើយមេកព្រីងនេះគឺ
មេខ្លះហ្នឹងវាធ្លាក់សាខាចង់មកដល់ដីបងប្អូនដោយសារម្ដាយខ្ញុំគាត់ល្អឯងគ្រាវចឹងទៅវាមិនទៅជាខ្ពស់អីខ្លាំងណាស់ណាទេហើយផ្លែហ្នឹងគឺឆោងបេះដីដល់ហ្មងតែឆ្នាំនេះអត់សូវមានផ្លែច្រើនដូចឆ្នាំតមិញទេបងប្អូនឆ្នាំតមិញផ្លែច្រើនជាងឆ្នាំនេះផ្លែដែរតែផ្លែរៀងមួយគូសមដែរមិនសូវជាច្រើនប្រមាណទេហើយផ្លែក៏មិនសូវធំដូចឆ្នាំតមិញឆ្នាំតមិញសបោទឹកភ្លៀងហើយផ្លែឡើងធំធំតែឆ្នាំនេះរៀងស្ងួតប៉ុន្តែរសជាតិឆ្ងាញ់ផ្លែរៀងតូចបើនិយាយទៅគឺម្ដាយខ្ញុំគាត់បេះលក់បានខ្លះដែរតើអើយមានអ្នកមកទិញដល់ផ្ទះអីហ្នឹងលក់មកកំប៉ុងតែ1000អីទេបងប្អូនអញ្ចឹងហើយពេលដែលមកទិញដល់ផ្ទះគឺគាត់បានបេះលក់ទៅពេលខ្លះហ្នឹងក៏បេះហូបបេះក្រឡុកអំបើម្ទេសអីអញ្ចឹងណាហើយមើលផ្លែដល់ដីអញ្ចឹងឯងវាមិនសូវជាផ្លែច្រើនរេតែនៅខាងលើផ្លែឡើងខ្មៅបងប្អូនផ្លែចកោមច្រើនច្រើនមកចកោមនេះនៅទៀបទេបើនិយាយទៅគឺមេឃវាធ្លាក់មកទៀបប៉ុន្តែវាអត់តន់ទុំខ្មៅនេះបងប្អូនខ្ញុំហើយក្មួយខ្ញុំគេឡើងទៅលើប៉ុន្តែដើមមិនសូវខ្ពស់អីប្រមាណទេបងប្អូនសាម្ដាយខ្ញុំគាត់ឡើងគ្រាវឡើងកាប់លះមេឃអញ្ចឹងស្រួលពេលឡើងបេះបើសិនជាគាត់កម្លឯងកាប់ហ្នឹងគឺដើមខ្ពស់ហើយធំលឿនដែរហ្នឹងបងប្អូនវាលោះត្រួយមកទៅលើលឿនណាឥឡូវបងប្អូនខ្ញុំចោះពីលើដើមព្រៃហ្នឹងមកត្រង់វិញហើយបានតែត្រង់ឯងហើយឡើងបេះមិញហ្នឹងគ្រាន់តែយកដៃប៉ះហ្នឹងប៉ះតោងព្រីងតិចជ្រុះមកវាទុំវាញោបងប្អូនអញ្ចឹងបានតែរួនហើយឈរត្រង់ប៉ុន្តែត្រង់មិនបានពេញដើមទេបងប្អូននេះបានប៉ុណ្ណឹងឯងខ្លាំងទៅមករុះនោះមកអូនចាំរឹសក្រៅទៀតដល់ពេលយកកណាត់មកត្រង់ចឹងហើយរូនទៅមានអីនៅតែខុសកណាត់ទៀតបងប្អូនឥឡូវហ្នឹងគឺរឹសសិនរួចចាំយកមកលាងកណាត់តូចពេកហ៎មើលផ្លែធំធំល្អបងប្អូនយកឡើងខ្មៅអស់ហើយហើយរូនមកហ្នឹងមានអីកណាត់ត្រង់អត់បានពេញដើមមកដល់ពេលអញ្ចឹងធ្លាក់ជ្រុះហើយយើងរើសមកតែលើស្មៅល្អទេយើងរើសមកយកទៅលាងទឹកយកថងទៅដាក់អត់នេះមកអើយចូលមកណាយករើសណាណាមកព្រៃវាទៅណាណាយកមកណាយកមកថងចាំរូនទីចៅរូនឲ្យទៅមើលអាម៉េចខាងណាទីចៅយកអានេះអូនអាព្រេងដោះកបីនេះដល់ពេលខែក្តៅអញ្ចឹងវាទុំលឿនបងប្អូនដល់ពេលព្រឹកខ្ញុំឃើញពោះក្រហមទេតារៀងថ្ងៃម៉ោង4ម៉ោង5តិចហ្នឹងទុំក្រហមឡើងខ្មៅតើមើលហ្នឹងសត្វស៊ីវាចឹកជ្រុះឡើងពេញដើមហើយក្របដែលសត្វចឹកស៊ីជ្រុះហ្នឹងចាំមើលតើបន្តិចទៀតហ្នឹងគឺសត្វតកូនព្រេងបងប្អូននៅក្រោមគល់ព្រេងសត្វតកូនព្រេងដោះមកឡើងរាប់រយក្របបើចង់ដាំលឿនទេម្ដាយខ្ញុំដាំដូចជា6ខែឡើងធំអីហើយមួយឆ្នាំហ្នឹងគឺផ្លែបាត់ទៅហើយផ្លែលឿនណាហើយនៅខាងស្រុកខ្ញុំហ្នឹងអត់តន់មានភ្លៀងទេបងប្អូននៅខាងភូមិពោបានត្បងឃុំរកាស្រុកសង្កែអត់តន់ភ្លៀងទេតាំងពីធ្វើពិធីដង្ហែសែងសត្វឆ្មាដើម្បីសុំទឹកភ្លៀងព្រោះអីក្តៅខ្លាំងអញ្ចឹងណាបងប្អូនប៉ុន្តែតាំងពីថ្ងៃធ្វើពិធីសុំទឹកភ្លៀងមកក៏មិនតន់មានភ្លៀងដែរនិយាយទៅមានតែផ្គរហើយខ្ញុំកំពុងតែបញ្ចូលសម្លេងហ្នឹងក៏មានផ្គរបដាបដាដែរបងប្អូននៅតែមានក្តៅហើយបក់ចំហាយក្តៅមកភេមិនតាន់មានភ្លៀងទេហើយដើមព្រីងហ្នឹងក៏ពួរឡើងយទៅក្តៅខ្លាំងបងប្អូនហូតហែងណាក្តៅខ្លាំងអញ្ចឹងហើយដើមឈើហ្នឹងក៏មើលទៅគឺអត់សូវជាស្រស់បោះទេបងប្អូនក្តៅឡើងសពូនអស់ហើយបើគិតទៅតាំងពីថ្ងៃធ្វើពិធីសុំទឹកភ្លៀងមកដល់ថ្ងៃនេះគឺអត់តាន់មានភ្លៀងសូម្បីតែបន្តិចទេបងប្អូនអើយសង្ឃឹមថា
ទៅមុខទៀតនឹងលះមានភ្លៀងព្រោះអីដំណាំខ្លះនឹងគឺវាធន់នឹងកម្ដៅថ្ងៃម្បាននឹងសពូនងាប់ទៅហើយដំណាំខ្លះដែលវាធន់នឹងកម្ដៅថ្ងៃបាននឹងក៏នៅទៅបើនិយាយទៅវាងាប់ខ្លះនៅខ្លះវាអត់តន់ងាប់ទាំងអស់ឯណាបងប្អូនសូម្បីតែនៅចិត្តផ្ទះខ្ញុំក្តាប់ខ្នៅក្តាប់ល្ហុងវាក្តាប់មកហើយនឹងក៏វាស្វិតទៅវិញដែរហើយពេលដែលបេះព្រីងនេះមិនតាន់ក្តៅខ្លាំងទេបងប្អូនម៉ោងទៅតែ11អីទេអញ្ចឹងស្មានហ្នឹងអាចត្រាំនឹងកម្ដៅបានសិនណាបើថាម៉ោង12ម៉ោង1ទៅដល់ម៉ោង2អីហ្នឹងគឺក្តៅខ្លាំងហើយតែបេះហ្នឹងគឺបេះកន្លែងទុំទុំរួនឲ្យរួចសិនទៅចាំចូលមកលុបបាទនិយាយទៅគឺថាក្តៅខ្លាំងនៅមិនកើតទេបងប្អូនតើនាំគ្នាចូលមកលុបប៉ុន្តែខែនេះក្តៅអញ្ចឹងទៅម៉ោងតែ9ម៉ោង10អីហ្នឹងគឺបើកថ្ងៃចេញមករះក្តៅរឿងកាចអីអញ្ចឹងណាបងប្អូនហើយព្រីងនេះម្ដាយខ្ញុំគាត់បេះបានរូនឲ្យក្មួយឲ្យចៅឡើងហ្នឹងគឺថាគាត់លក់ខ្លះលក់មកចំណាយទុកហូបមកចំណាយអញ្ចឹងណាហើយការដែលគាត់ទិញកូនគេដាំហ្នឹងគឺអ្នកនៅចិត្តផ្ទះដែរប្រហែលជា500ម៉ែត្រពីផ្ទះគាត់ទិញក្នុងមួយដើមហ្នឹងគឺ10000រៀលបងប្អូនអញ្ចឹងហើយគាត់បានយកផ្លែព្រីងដែលគាត់ដាំហ្នឹងគឺបានយកទៅលក់បានដើមថ្លៃដែលគាត់ទិញកូនមកវិញហើយនិយាយទៅលឿនណាបងប្អូនក៏ដាំតែមួយឆ្នាំទេផ្លែហើយក៏ដាំតែកន្លះឆ្នាំ6ខែហ្នឹងគឺផ្លែឡើងដើមវាឡើងធំមកទៅហើយឥឡូវហ្នឹងបានផ្លែបានលក់បារីបងប្អូនហើយរយៈពេលដែលគាត់ដាំកាលពីមុនមកហ្នឹងមកដល់ឥឡូវប្រហែលជា4ឆ្នាំឬក៏5ឆ្នាំមកទៅហើយព្រោះអីដាំព្រីងឥឡូវវាធំមកទៅហើយហ៎ធំលឿនណាព្រីងដោះកបីប៉ុន្តែឥឡូវអត់ពិបាកទិញកូនគេទេបងប្អូនគឺថាក្របព្រីងវារុះនៅតាមដើមតាមគល់ស្វាត់ទៅក្របដល់ពេលតាំងតិចទៀតនឹងចាំមើលវាដោះមកសិតទៅដើមសិតទៅកូនព្រីងឲ្យល្ងោកបាត់មានទាំងដីដាំទៀតហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណឹងសិនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើការនិយាយស្ដីឬកាយវិការត្រង់ណាមិនសមរម្យសូមពុកម៉ែបងប្អូនអធិត្រ័យដល់ខ្ញុំផងអរគុណហើយសូមជូនពរបងប្អូនទាំងអស់គ្នារស់ស៊ីទទួលទានមានបានសុខភាពល្អសំណាងល្អទាំងអស់គ្នាជម្រាបលាហើយកុំភ្លេចជួបខ្ញុំទៀតនៅវីដេអូក្រោយ